ឲ្យនិយាយពី Hazard មួយទៀតខ្ញុំស្ដាយជាងគេស្ដាយ Hazard ហ្នឹងហ្មងມັນគូនឹង Hazard នឹងសម្រាប់ចិត្តមកកាន់ Real Madrid ទេលេងនៅ Chelsea សុកសុកតាំងតម្រង់លេងតាំងបច្ចេកទេសនៃការលេងហើយប្រគួតលើកណាដែលសារ Hazard អត់មានការសុតអត់មានការគ្រាប់បាល់កើតឡើងបើមិនបោះបាល់ឲ្យដៃគូសុតក៏ Hazard ជាអ្នកបញ្ចប់ទីឲ្យខ្លួនឯងដែរតែដល់ពេលមក Real នេះបានវាអានេះដូចបត់ជំរិមព្រះស្វាត់ជ្រៀងអញ្ចឹងណាហូបពេលឲ្យអូនអាហ្នឹងដូចគ្នាអញ្ចឹងហូបពេលឲ្យអូនហ្នឹងបកក្រោយក៏បកមកកើតទៅមុខក៏តរួចអញ្ចឹងមាននៅនឹងកុងត្រា5ឆ្នាំ Real ទិញ100លានអឺរ៉ូមានថោកណាទិញ Hazard មកហើយបើនិយាយពីកីឡាករ5នាក់ដែល Real Madrid ទិញចូលមកនេះរដូវក្តៅនេះចាយលុយអស់300លានអឺរ៉ូជាងនេះមានតែ Hazard មួយគិតដែលមើលទៅទម្រង់លេងអាចនឹងស្របគ្នាជាមួយនឹងបើកីឡាកររបស់ក្នុងក្រុម Real ពួកប្រព័ន្ធលេងរបស់ Real អ្នកដែលចេះមើលបាល់គឺដឹងហើយបើភាគច្រើន Real មិនមែនលេងដូចលេងរបស់ Barca ទេ Barca ក៏លេងបាល់ខ្លីបើទីទីតាការសតតែ Real អត់ទេមានទាំងបាល់វៃមានទាំងបាល់ខ្លីជាពិសេសគឺ counter attack បាទពួកថាការលេងរបស់ Real គឺបាទគ្រប់ស្ថានភាពគ្រប់ស្ថានភាពទាំង set piece ផងទាំង tackle ផងអញ្ចឹងទោះបត់បែនមកទាល់តែសម្រោគខ្លួនតាមប្រព័ន្ធលេងរបស់ Zidaneបាទអញ្ចឹងគឺមិនងាយទេបាទមើលអាប្អូន Marino Diaz ដឹងហើយអាប្អូនហ្នឹងតាំងតើពីមក Real មានអីស្បៃហ្នឹងឥឡូវនេះហើយអាវលេខ7ហ្នឹងគេដកយកទៀតហើយឥឡូវនេះឮថាក្រុមចាស់ហ្នឹងនៅបារាំងប្រុងយកទៅវិញបាទប្រុងខ្ចីជើងយកទៅវិញអាមកប្អូន Marino ហ្នឹងវាចម្រុងយំរះហើយនិយាយពីក្រុម Real វិញអញ្ញាអញ្ញាហ្មងអានេះយើងបាច់គិតដល់ថារឿងរ៉ូណាល់ដូទេដឹងថារ៉ូណាល់ដូក៏ចេញហើយប៉ុន្តែយើងគិតមើលថាកីឡាករ Real អត់រ៉ូណាល់ដូមួយសោះតែអន់អន់នេះកីឡាករម៉ែ Isco Bale Benzema Luka Modric Casemiro បើការពីខាងក្រៅវិញញាក់សាច់ហ្មងកាវ៉ាហាល់ Ramos Varane Marcelo ឥឡូវទៅរ៉ូល្មិចទៀតគាត់ថាអត់តែម្នាក់សោះហ្នឹងម៉ែណាធ្លាក់ធ្លាក់ឡើងដាបដល់ដីហីរ៉ាល់ម៉ាឌ្រីតនៅតែប្រកួតមួយកំពុងចាមទេនៅអត់ទាន់ប៉ះគ្នាបើថាប៉ះកំពុងចាមចាញ់កំពុងចាមទៀតឆ្កែសុតហើយរ៉ាល់ម៉ាឌ្រីតចាយលុយអស់300លានជាងហ្នឹងដូចនិយាយទៅដូចហាយចោលចឹងអាចមានអីទីបើចាញ់កំពុងចាមហីនេះនៅអត់ទាន់ប៉ះកំពុងចាមទេប៉ុន្តែគង់ក៏មានថ្ងៃប៉ះគ្នាទេចឹងបានថារ៉ាល់ម៉ាឌ្រីតហ្នឹងក៏មិនប្រកាសថាចាយលុយច្រើនហ្នឹងគឺផ្លាស់ប្ដូរអ្វីៗបានដែរស៊ូមស៊ូលរដូវកាលក្រោយរដូវកាលថ្មីនេះអាចនឹងយ៉ាប់យ៉ឺនជាងអារដូវកាលមុនផងឲ្យតែទំលេងទម្រង់របៀបហ្នឹងទៅឥឡូវដូរលេងអស់ហើយ433ក៏លេងហើយ442ក៏លេងហើយលេងអស់ហើយបើរៀនមានតែប៉ុណ្្នឹងហើយមាន Hazard មកដាក់433អត់ Hazard ដាក់442ដាក់ Benzema ដៃគូជាមួយនឹង Luka Jovic ដល់ទៅពេលមាន Hazard ដាក់ឲ្យ443ហ្មងតែនៅតែអត់កើតនៅតែលេងទៅវាអត់ត្រូវគ្នាសោះហ្មងយីទៅនៅតំបន់បយុទ្ធខាងលើរបស់រៀវាអត់មានអ្នកបញ្ចប់ទីណាច្បាស់ហ្មងបើ Benzema ធ្លាប់តែល្អបើល្អងការលេងដៃគូមួយរ៉ូណាល់ដូទេដល់ទៅពេលអត់ពីគេខ្លាំងទៅឯងនេះលេងទៅដូចប៉ែលប៉ែលលុំលុំដែរហ្នឹង Benzema ចឹងមកវាប្របាហ្នឹងរៀលមិនដឹងថាត្រូវរកអាណាដែលល្អដែលយីទៅគឺឆ្មាត់ណាដែលច្បាស់ហ្មងឥឡូវនេះផងចាយលុយធំទៅទិញអាបងនិនចាដាក់ Mbappé មកហើយអាបងដល់ Mbappé ហ្នឹង230ទៅ250មិនដឹងថាប៉ារីគេលក់អត់ផងអាបងដល់ Mbappé ហ្នឹងអាប្អូន Mbappé នេះក៏ធ្លាប់និយាយដែរថាចង់នៅបរិងសមត្ថភាពជាមួយនឹងក្រុម PSG បាប៉ារីសហ្នឹងឲ្យបានមួយរដូវកាលក្រោយឬក៏ពីររដូវកាលទៀតបានបើគិតគូររអនាគតបើទៅក្លឹបថ្មីប៉ុន្តែដោយទៅមើលស្ថានភាពមើលទៅ Real Autonome មកតាពេលនេះគាត់និយាយមុនស្រាច់បងបើក្រោយពីចាញ់ក្រុម AT 7-3គាត់ថាដាច់ខាតនៅសល់រយៈពេលប្រហែលជា10ថ្ងៃនេះទៀតឯងយ៉ាងណាគាត់លៃលោកបើទិញ Mbappé បានក៏គិតតាមហ្នឹងឯងរឿងណៃម៉ារីលអត់ទិញទេប្រូដឹងតែអត់ទិញ 100% មកមករឿងណៃម៉ាមិនបាច់ទាន់និយាយរឿងណៃម៉ាយើងនិយាយរីលសិនបើចាំដល់រឿងណៃម៉ាក្រោយអាហ្នឹងរឿងរៀលម៉ាឌ្រីតសរុបសេចក្តីមកនៅតែរៀលចង់ទិញកីឡាករដដែលនេះសម្រាប់រៀលអារឿងលុចចេញផ្អាកសិនណាឥឡូវផ្អាកសិនហើយអាឥឡូវបែលបរាជ័យហើយក្នុងការផ្ទេតិចិនຕົកឯសិនអូចេមហើយឲ្យមកវិញមកវិញសិនអាសេនស៊ីអូលបុះហើយអញ្ចឹងអញ្ចឹងអាចេមនៅសិនអត់ទាន់លក់ទេបិទហាងឆៃលក់ចឹងអញ្ចឹងមានតែចូលវិញហើយបែលជាមួយនឹងរ៉ាម៉ូសនេះអន់ចិត្តមួយគ្រាទៀតអាពេលដែលទិញលូកាសេវិកមករ៉ាម៉ូសប្រាប់ឲ្យបែលហ្នឹងអូអធិស្ឋានរ៉ាម៉ូសប្រាប់ឲ្យស៊ីដាននឹងទិញអាប្អូន
Sao Felix. À Felix à Cristiano Ronaldo đầu tiên dương đó nha. Tên Mao tên thì Benfica Mao. Sĩ đán tôi đọc tên đi. Quật bóng vai lưu nó từ tên Hà Giang, từ tên Lukasovic. Ừm chân. Ramos khăn rừng năng mùi. Cả bên Lukasovic Felix á. Felix trở Mao riêng đó. Riêng bóng tên rồi. Đó tập bê xin đàn quật cực những mấy quật bài thì tới tên Lucas với cái tên Hazard mà mình. Còn mấy mà rồi mà phê và mùi liến riêng tới tên vô ạp ôn Philip Mau bà rầy. Châu lãng Ed Madrid đàm vô bạc bạc mà rồi mà phê và mùi liến. Ed Madrid bỏ lùi bụng. À lấy vô mau lê nhỉ. À lấy lộ ra ngay nè. Miền ấy thà mà lộ. Còn đà bông nó viêm tuần rồng. Đói xa viêm tuần bài sạch. Giang dũ bì chân nam tít ạp ôn Philip bài sạch. Làng sạch làng ấy. Chè phay giấy bài sạch ấy. Ạp ôn Philip ở lấy tuần chè phay đi. Ta mau Spain khi xây ra chơi phay được lại người đội đà bôn âm bà pê đấy chẳng hỏi cái là câu đà pê lụ bật ra mà đo mùi tăng tà pê tà tình kia bên kia lụ tăng quý sửa đại cái đời ơi riêng mà thì đang cất xây thì anh ấy dừng gì đừng chrome riêng chẳng phải oh, mà tổng bố riêng mong cái năng mà thả trang xua đi cái năng cứ dây xâm rai bì riêng mà thì đã mong ឲ្យ Real Madrid ស្អែក នេះ ត្រូវ នៅ សល់ មក ប្រកួត ទៀត ប៉ះ ជាមួយ នឹង ក្រុម Spurs ប៉ះ Spurs ស្អែក មក 11 ប៉ះ Spurs លេង នៅ លើ ទឹក ដី សហរដ្ឋ អាមេរិក នឹង ដដែល ឲ្យ ជួប បន្ទុះ ប៉ះ Ate ជួប បន្ទុះ ធ្វើ ប៉ះ Ate ទៀត ហើយ ដឹង ឲ្យ ល្អ មើល ទៀត ហើយ ជួប គ្នា នៅ Champion ទឹក ភ្នែក របស់ ជួប បន្ទុះ ជើង ទី 2 ឥឡូវ មក ជួប គ្នា នៅ ICC នៅ ទឹក ដី សហរដ្ឋ អាមេរិក ចាំ មើល bạn đại AT tụm luôn bảo cái anh đại chơi lê lê sao thế nào miền tây mình lê mình được tiệp ấy trên tông trên tràng trên tắc ấy mà thế đấy AT lê lê ấy ngọc rồi ấy nè chấm mơ à Cristiano Ronaldo tin mỗi pa chấm mơ Ronaldo tin pi á chấm mơ pa này á ô đây ta có crack ấy em Madrid cái miền Ronaldo tin pi à chuẩn tú cái miền Ronaldo tin mùi à chấm mơ pa này chấm mơ về làm bánh với nhà trong cái rồi này à tin mùi là tin pi à ha ឥឡូវយើងបាទបញ្ចប់រឿងរៀមអតីតប៉ុណ្ណឹងសិន